អាឡូឡូមីងពួកឯងណាណែពូពូបងជុំពូជាប់ប្រជុំប្រជុំជាមួយចិនបាទបាទមីងបាទហើយកុំឲ្យឯងដឹងឲ្យសោះថាឯងរួមកំណត់គ្នាជាមួយពូឯងលះអត់ទេមីងខ្ញុំហ៊ានតនីឯងថាឯងថឹកទាំងថ្ងៃហ្មងឯងថឹកមែនពូឯងថឹកមែនណែមីងខ្ញុំហ៊ានតនីដាក់ជីវិតមីងដាក់បានខ្ញុំហ៊ានតនីដាក់ជីវិតទេមីងអត់ថឹកទេប្រកបណាស់ឲ្យតនីបាទអ្នកស្គាល់ហេងបាទបាទបាទបើឯងដឹងថាផឹកទាំងថ្ងៃស្លាប់ទាំងពូឯងពីការទាំងឯងបាទស្មោះឯងតាមរបិចវាមិនតាន់ឆ្លោះគ្នាតែពីរអ្នកប្តីប្រពន្ធមានបបាក់ដល់តាឯងណែហើយតាអញណែខ្ញុំថាពូជាមួយមីងមើលទៅគួរឲ្យស្រឡាញ់ហើយលើកលើឯងបាទគួរឲ្យស្រឡាញ់ផុតស៊ីដូចសិទ្ធីដល់ពេលគួរទៅដូចឆ្កែហើយទៅហើយតាកែណែខ្ញុំថាណែពូថ្ងៃហ្នឹងតែខ្លួនដូចថៅកែដូចថៅកែឯងឡើងគឺឯងឡើងមកពូថ្ងៃនេះស្អាតដូចថៅកែអឺវិញតនីណាអើអើយ៉ាហើយហើយតាណាមានខ្ញុំពូអត់មើលតនីខ្ញុំនៅតាមថែសានៅតាមការពារពូណែនិយាយពូទៅខុនដូហើយក៏ទៅបូរីទៅបូរីក៏បានហើយហើយដឹងមីងហើយនៅបូរីអត់មើលអត់បូរីមានតែទៅខុនដូជូនអញទៅដេកស្វាងនៅខុនដូសិនចាំអញទៅបូរីអាចឈួតអើយហើយតនីណាហាមិនផឹកស៊ីអីឡើយឈ្មោះអត់មានស្ដាប់អញអីមកបន្តិចបើផឹកក៏គ្មានអាណាតននេះចាំមើលដល់ពេលងាប់7ថ្ងៃគ្មានអាណាទៅតន7ថ្ងៃទេមើលអត់ទេអ្នកនិយាយថាពូអូស៊ី7ថ្ងៃមានតែបងបាទថាខ្ញុំមកពួកឯងហើយយកស្រីអញមែនពួកឯងមើលច្បាស់មើលពូមីងឯងបានទេតែនៅតែបរិយឯងមិននៅកណ្ដោវិញហើយបើខ្ញុំទៅនៅបរិយខ្ញុំមិនដឹងថាឯងស្រងអូប្រមូលប្រប៉ែទាំងថ្ងៃចឹងអឺឯងជួយញៀវចឹងណាថយឈៀមថយឈៀមអត់មានគេណាឲ្យឈៀមអត់ទេបាទទៅមកអញមកហៅឲ្យខ្ញុំវិញហៅពូវិញហ៎ហៅឲ្យហ្នឹងឯងហៅអ្នកចេញបានតានេះហីបាទណែពូពូគេអត់ទេបាទហៅតានេះខ្លាំងណាស់មិញបាទលីងហៅអាអាងក្បាលមែនហៅតានេះលើក្បាលពូឯងនេះហៅអត់មានតានេះក្បាលខ្លួនឯងទេបាទហឹមឥឡូវឯងអាយទៅអាចក្បាលឯងបុកនឹងជាងហៅឲ្យបុកក្បាលខ្លួនឯងនឹងជាងហៅយកមួយណាមិញឲ្យខ្ញុំរឹងមាន2អាមួយខ្ញុំបុកក្បាលនឹងជាងខ្លួនឯងអាមួយមានឯងចាប់ខ្ញុំបុកនឹងជាងអាមួយណាក៏ឈឺពីមួយណាក៏ឈឺដែរមួយណាក៏ឈឺមិញថាមិញបុកខ្ញុំក៏ខ្ញុំឈឺខ្ញុំបោកខ្លួនឯងក៏ឈឺដែរមីងមានណាផ្សេងទៀតឲ្យរឹងអេអត់មានទេអញចាប់បុកខ្លួនឯងដល់ហើយតែខ្ញុំសុខចិត្តបោកខ្លួនឯងក៏បានដែរហេខ្ញុំសឹងអញស្អីបោកខ្លួនឯងតិចតិចអត់ធ្វើទុកអញវិញមិញតែងៀមពេកថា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 ម៉េចអីចរិតចឹងហ្នឹងចរិតហ្នឹងសន្យាមួយខ្ញុំថាម៉េចឯងខ្ញុំប្រាប់ខ្ញុំថាថ្ងៃហ្នឹងអត់ទៅណាឯងឲ្យនៅមើលកូនឲ្យខ្ញុំទៅ shopping មួយថ្ងៃទៅតាមផ្សារដែរហើយហើយឡើយមកអង្គុយងងក់ចឹងហ៎បើមេគាត់បាយថ្ងៃគាត់ដាក់វាដាក់អីមកមិនផឹកមួយគាត់ទាំងថ្ងៃហ្មងស្អីមេស្អីមេជូនកាំងមេគេនៅផ្ទះគេគ្មានដល់ខ្ចូលអីផងបើភ្លឺតែឯងសោះហើយឡើយសំងចឹងធ្វើម៉េចខ្ញុំទៅវិការឲ្យនៅមើលកូនណាមួយដេមើលកូនមើលពងមើលតានេះមើលចឹងចាំខ្ញុំទៅបាត់កូនឆក់ខ្សែភ្លើងហ្នឹងម៉េចទៅហេចុះវាអត់ដឹងឆក់ងាប់អីចឹងតោះអត់បាញ់និយាយទៅទាំងខោតំងកូនដល់ខ្ញុំខ្ញុំយកកូនទៅជាមួយហ្មងហ៎មិនប្រាតិកោវិញឆ្ងាយពេលនេះប្រាវាមិនបានទេវាមិនវាឡើងទៅអាហ្នឹងឡើងមិនប្រាមកបងវាអត់ទៅមែនខ្ញុំប្រាវាទៅវាមិនខែទេប៉ុន្តែឥឡូវវារវល់រវល់អីគេវាជាប់ដេក្បាលនេះបាទឯងជាប់ដេក្បាលមួយទៀតមែនអត់ទេអត់ទេទៅទៅទៅខោតំងវាខ្ញុំគាត់ណាប់ទៅចាំមកច្បាស់ណាឯងអ្នកខោទៅវាយអាតិកោណាណោយ៉ាខ្លិចមក
ដឹងហើយអូប៉ាប៉ាកូនតាណាប៉ាទៅខាងទៅមកមិនមែនតែឯនេះមកវិញហើយនឹងមែនម៉ាក់នឹងមែនបានចឹងទៅខាងស្វាងនេះមើលអឺទៅបកគេអាចមិនឲ្យយើងទៅតាម៉ាក់នឹងចឹងខោទៅនោះមកកណ្ដោម៉ាក់យ៉ាងមីនឹងល្អបំផុតហើយសម្រាប់ក្មេងៗហើយដឹងឯងម៉ាក់យ៉ាងមីនឹងកូនយើងប្រាត្រូវវាទុនវាជក់ទឹកបានច្រើនវាស្ងួតហើយវាស្ដើងអ្វីដែលសំខាន់គឺវាអត់ហៀទឹកតាមជើងខោវាអត់រមួលហើយវាអត់រលអត់ទទួលអត់រមួលកូនយើងពាក់ទៅអូចឹងកូនយើងរត់ប្រាម៉ាក់នឹងអីប្រាតាម៉ាក់នឹងអូនេះម៉ាក់នឹងមែនមើលចូលមើលថ្ងៃក្រោយទៅតែទិញចំណាំផងនេះអូចំណាំមកនេះគេដាក់ផ្លាស់ដល់នេះយ៉ាងមីអើចាំថ្ងៃក្រោយចាំខ្ញុំទិញអាហ្នឹងមកទៀតណាហឡូម៉ាម៉ាទាំងអស់គ្នាដែលមានកូនតូចតូចជាទីស្រឡាញ់ចង់បានតាំងខោទឹកនោមម៉ាក់យ៉ាងមីយកទៅប្រើដើម្បីតែពីគុណភាពចង់ដឹងថាល្អឬមិនល្អចាំបងប្អូនអាច inbox ចូល page យ៉ាងមី Cambodia គ្រប់25ខែក្រោយទាំងអស់គឺក្រុមហ៊ុននឹងផ្ញើជូនបងប្អូនប្រើ free តែម្ដងហើយអ្វីដែលសំខាន់បងប្អូនដែលចង់បានខោទឹកនោមដែលល្អក៏ផ្លេច Yummy